គ្នាថ្ងៃនេះយើងមកបំពងសាញ់ត្រុំមន់ញ៉ាំជាមួយត្រឡងបារាំងនេះយើងមានសាញ់ត្រុំមន់មកថាសហ្មងហើយអូយនេះល្អល្អមែនតើយើងយកសាច់សុតអញ្ចឹងយើងបំពងគឺឆ្ងាញ់ហ្មងហើយបន្តមកទៀតយើងមានត្រឡងបារាំងមួយគីឡូកន្លះណាហើយយើងគ្រឿងសំរបស់យើងមានលក្ខខ្ទឹមម្សៅបំពងស្រែងដីហើយបងប្អូនពេលធ្វើម្ហូបកុំភ្លេចឲ្យសោះប្រេងឆាហេតុឆាចៀនឆាអីគឺល្អសម្រាប់សុខភាពយើងណានេះយើងប្រើដកធំអញ្ចឹងគឺចំណេញទៀតឥឡូវយើងយកសាច់ត្រុំមន់ទៅលាងទឹកឲ្យស្អាតសិនណាសាច់ត្រុំមន់យើងល្អហ្មងឥឡូវយើងត្រូវស្អាតសិនតោះមកតិចយើងចិតសវកឆ្លងប្រាំងឲ្យស្អាតសិនដើម្បីយកទៅលាងទឹកណាយើងចិតស្អាតហើយឡើងយើងលាងទឹកឲ្យស្អាតសិនណាមកទៅរៀបចំហាន់សាច់ត្រុំមាន់ហើយដំឡូងបារាំងសិនយើងហាន់ចឹងមកបន្តមកទៀតយើងពុះចឹងណាហើយយើងហាន់សាច់ត្រុំមាន់ជើងតូចតូចល្មមមកយើងញ៉ាំប៉ិនប៉ិននឹងយើងញ៉ាំស្រួយញ៉ាំហើយយើងបងទៅងាយស្រួយឆ្អិនល្អទៀតឆាប់ស្រួយកាត់ទុកមកឡាយសិនបន្តមកទៀតយើងហាន់ត្រឡូងបារាំងម្ដងតោះមកទៅយើងកាត់ភ្លើងបំពងសាញ់ត្រុំមាន់ឲ្យត្រឡូងបារាំងសិនណាបើកាត់ភ្លើងបានឆេះបន្តទៀតដាក់ខ្ទិះណាហើយយើងចាក់ប្រេងចូលឲ្យក្តៅល្អសិនមកទៅរៀបចំប្រឡាក់ត្រឡងបារាំងសិននេះយើងដាក់ម្រេចចូលយើងដាក់ម្រេចចូលបន្តមកទៀតស្ករសម្សៅបំពងហើយយើងច្របល់ឲ្យសព្វសិនណាយើងច្របល់ឲ្យសព្វចឹងណាបងជាមួយម្សៅអំពងយកឲ្យបានសាប់ល្អសិនចាប់ដាំប្រឡាក់ជាមួយសាច់ត្រុំមាន់ម្ដងណានេះយើងបងម្រេចចូលស្ករសបន្តមកទៀតយើងចាក់ម្សៅអំពងចូលនេះយើងដាក់ម្សៅអំពងចូលមកហើយយើងដាក់ជាមួយសាច់ត្រុំមាន់ម្សៅអំពងយើងលាបឲ្យសាប់សិនពេលយើងពងទៅវាឡើងស្រួយល្អនេះយើងច្របាច់ចឹងមកបានយើងបានក្តៅល្អបន្តបន្តិចយើងបំពងសាញ់ត្រុំមាន់ឲ្យត្រឡូងបារាំងសិនណា
ឡងមកយើងអាចស្រង់បានណាឥឡូវនេះយើងស្រង់ខ្លះសិនអូណាកណ្ដោងមិនស្រួលនេះយើងចាប់ដើមពងត្រឡងបរាំងជ្រិតណាសាញ់ជ្រុងមាន់ពងឲ្យយើងបានឆ្អិនឥឡូវស្រង់ទៅច្រែងសិនណាដូចប៉ុណ្ណឹងយើងស្រង់ទៅឆ្អិនឲ្យស្អាតសិនយើងចាប់ដើមពងសាញ់ជ្រុងមាន់ទៀតអីឡងមកយើងបានឆ្អិនទៀតហើយណាត្រុំមន់យើងស្រង់បានទៀតណាឥឡូវស្រង់ឲ្យច្រើនសិនណាយើងស្រង់ឲ្យស្រស់ខ្លាញ់បានល្អសិនតោះបន្តិចឆាទឹកស្ករស្រូបទៅលើទឡូងណាយើងដាក់ប្រេងចូលសិនរយយើងបានក្តៅល្អហើយដាក់ខ្ទឹមចូលទឹកទឹកនេះកោសូអំបិលយើងដាក់បន្តិចបានហើយហើយយើងចាក់ទឹកចូលបន្តិចយើងកូរឲ្យឡើងឈ្ងុយសិនណាស្ករយើងបានរៀងខាប់តិចទៅទៀតដាក់ស្រែកដីចូលបន្តមកទៀតយើងដាក់ត្រឡប់ប្រាំងចូលហើយយើងកូរត្រឡប់យើងបានតិចរាល់ហើយដូចថាសិនអូខ្លាំងវិញណាស់ឈ្ងុយហើយតំណងមែនតើតោះបន្តយើងឆាទឹកពេញប៉ោះស្រូបពីលើមាន់ម្ដងណានេះយើងដាក់ទឹកពេញប៉ោះចូលពេញប៉ោះចូលឆ្នាំងនេះគុំកូនឆាប់ឆ្នាំងណាបន្តមកទៀតយើងដាក់ស្ករសចូលស្រែកដីចូលមកទីចាក់សាញ់ត្រុំមាន់ចូលហើយយើងកូរឆ្អិនចឹងណាអូសំណងខ្លាំងមែនទែនខ្លាំងនេះមិនស្មួយហ្មងយើងឆាឆ្អិនចឹងណាឲ្យចូលជាតិល្អជាមួយសាញ់ត្រុំមាន់ជើងហ្នឹងមកទីយើងទៅដាក់ដីជាមួយខ្លាំងទៀតហើយជួយមកយើងអត់ទៅរឿងឥឡូវយើងទៅចឹងយើងសូមអញ្ចឹងទៅឆ្ងាញ់ហ្មងសាច់មាន់ពងជាមួយត្រឡូងបារាំងមកយើងបានទុចរាល់ណាឥឡូវចាប់ដើមញ៉ាំហើយឡើងឈ្ងុយហ្មងអូនេះសុំសាច់មាន់សិននេះលកតំមកឈ្ងុយហ្មងលកតំត្រឡូងដូចជ្រក់មកជាមួយទឹកបេងប៉ះបងចង់ជ្រក់ចូលជាតិឆ្ងាញ់នេះយើងញ៉ាំជាមួយលក្ដឹមអ
យកដុំធំហ្មងអូនេះយើងដាក់ដាក់ខ្ទឹមមកហឹមក្រមអូនឆ្ងាញ់ហើយឆ្អែតហ្មងបាយបាយ